គោរពសួរបងប្អូនទាំងគ្នាថ្ងៃនេះនាំចូល 3D យកមកធ្វើពូជរៀបចំសំបុករៀបចំធុងអីមកអែមកគូនេះហ្នឹងហើយនេះកាក់កាក់មន់នេះបងប្អូនអើយអត់មានមន់ស្អាតទេចែកជូនបងប្អូនទាំងគ្នាមើលលេងកំសាន្តហ្នឹងហើយមិនមែនសម្រាប់លក់ទេណានេះទុកធ្វើពូជឲ្យម៉ានកុំលក់ដែរសុំចែកគេងំបានបងប្អូនអើយហ្នឹងហើយពណ៌ដែលស្រឡាញ់ជាងគេហ្នឹងហើយពណ៌ហ្នឹងទឹកហូបបាននេះពងបាន7គ្រាប់ហើយមិនទាន់ក្រាបទេនេះបាមាត់បាគេថ្ងៃតិចទៀតមានពូជនឹងលក់ឯងបងប្អូនចាំត្រៀមហ្នឹងហើយចង់បានអីត្រូវថ្លៃអីកូនចតុងចតុងមេបាអីលក់តកូនទេបើមេបាលក់ឯណាបងប្អូនហ្នឹងហើយស្រាប់ឲ្យបងប្អូនមើលលេងកំសាន្តក្នុង Channel YouTube ខ្ញុំបាទបងប្អូនកុំភ្លេចជួយ Subscribe និង Like Share ម្នាក់មួយផងដើម្បីបានវីដេអូថ្មីៗបន្តទៀតហ្នឹងហើយអរគុណច្រើន។